សម្ដេចប៉ាបមានព្រះបន្ទូលអំពីខួប40ឆ្នាំនៃការវាយប្រហារមកលើសន្តប៉ាបយូហានពូលទី2វ៉ាទីកង់ញូបានរាយការណ៍ថានៅក្នុងឱកាសយាងស្វាគមន៍ក៏ដូចជាការគោរពចំពោះអ្នកដែលចូលរួមធម្មយាត្រាពីយ៉រនៃវិមានសន្តដាម៉ាសូកាលពីថ្ងៃពុធកន្លងទៅនេះសម្ដេចប៉ាបហ្វរង់ស៊ីស្កូបានរំលឹកឡើងវិញនៅខួបនៃការវាយប្រហារមកដល់សន្តប៉ាបយូហានពូលទី2សម្ដេចប៉ាបទ្រង់បានថ្លែងនាឱកាសនោះថាថ្ងៃស្អែកនេះគឺជាថ្ងៃខួបការប៉ុនប៉ងធ្វើឃាតមកលើសន្តប៉ាបយូហានពូលទី2ទ្រង់ជំពាក់ជីវិតព្រះនាងម៉ារីរបស់យើងទាំងអស់គ្នាសម្ដេចប៉ាបទ្រង់បានសង្កត់ធ្ងន់ថាទិដ្ឋភាពនេះគឺធ្វើឲ្យយើងទាំងអស់គ្នាដឹងថាជីវិតរបស់យើងទាំងអស់គ្នានិងប្រវត្តិសាស្ត្ររបស់ពិភពលោកគឺនៅក្នុងព្រះហស្ថរបស់ព្រះជាម្ចាស់សម្ដេចប៉ាបទ្រង់ក៏បានថ្លែងបន្តថាសូមទាំងអស់គ្នាមានជំនឿលើព្រះជាម្ចាស់លើព្រះសហគមន៍ហើយយើងទាំងអស់គ្នានិងពិភពលោកទាំងមូលក៏ជាចំណែកមួយនៃបេះដូងដ៏វិសុទ្ធរបស់ព្រះនាងម៉ារីដូច្នេះសូមអធិដ្ឋានដើម្បីសន្តិភាពនិងអធិដ្ឋានដើម្បីបញ្ចប់នៃការរីករាលដាលនៃមេរោគ COVID-19 គួររំលឹកថាសន្តប៉ាបយូហានពូលទី2ត្រូវបានគេប៉ុនប៉ងធ្វើឃាតនៅថ្ងៃទី13ខែឧសភាឆ្នាំ1981នៅពេលដែលទ្រង់ធ្វើដំណើរឆ្លងកាត់ទីលានសន្តសិលាតាមរថយន្តដែលគ្មានអ្វីការពារដើម្បីស្វាគមន៍គ្រីស្ទបរិស័ទនាកម្មវិធីអប់រំជំនឿអំពីព្រះនាងម៉ារីនាឱកាសនោះសម្ដេចប៉ាបក៏បានលើកទឹកចិត្តឲ្យគ្រីស្ទបរិស័ទទាំងអស់តាំងចិត្តអធិដ្ឋាននិងសូត្រផ្គំដើម្បីបញ្ចប់បញ្ហានៃការរីករាលដាលនៃមេរោគ COVID-19 ហើយនាំគ្នាចាប់ផ្ដើមសកម្មភាពសង្គមនិងការងារនានាឡើងវិញខ្ញុំបាទឆាឡាំង OVA ខ្មែរសំលេងនៃសេចក្ដីពិត